ចឹងឥឡូវនេះគឺយើងធ្វើដំណើរនៅលើភ្នំដែលនៅលើហ្នឹងគឺសត្វតដើមព្រៃដើមអាស័យព្រៃណាហើយយើងនឹងធ្វើដំណើរដល់រមើដើមផ្កាដែលស្អាតដែលគេថាបុប្ផាត្រីភ្នំតោះមកតាមយើងដល់នេះហើយយើងមានកណ្ដុន62មួយយកវាមកផងមកពូពូណាបាទបូតខោហើយណាអត់ថាមែនអូវ៉ាវចាំមើលនឹងថតឲ្យអ្នកនរមើលថតទៅច្រាស់ថ្ងៃទៀតណាតបៃព្រៃកាតបៃព្រៃទៅដល់ពេលខាងគ្រោះគ្នាទៅវាតែនឹងដូចតាករ៉ាទៅទៅដល់ឯងទៅថាប់